ភ្លើងឆាងអាសូឡាពណ៌ពីរពណ៌សម្រាប់ដេញមូសបងប្អូនបាទគោរពជំរាបសួរពុកម៉ែបងប្អូនជួបគ្នាជាថ្មីទៀតហើយមកយ៉ាងនេះបងប្អូនយើងចិញ្ចឹមព្រាបត្អូញគ្រប់គ្នាថាចិញ្ចឹមព្រាបអត់បានទេបងប្អូនអើយកូនព្រាបឲ្យតបានមកយ៉ាងដោះស្លាបមិនតាន់នេះកើតអុចដោយសារតែមូសខាំនឹងឯងហើយថ្ងៃនេះដែរខ្ញុំមានរបស់លេងថ្មីទៀតហើយគឺអាសូឡាណាបងប្អូនអាសូឡាភ្លើងពណ៌សម្រាប់ដេញមូសមកអានេះអាមុននោះគឺសម្រាប់ហាវមូសមកឆក់វាណាឲ្យវាបាត់អានេះសម្រាប់ដេញមូសភ្លើងពណ៌នេះឥឡូវខ្ញុំចាប់ដើមធ្វើដំណើរការទៅចាប់អាសូឡានៅលើសិនថាសវាថាសហ្នឹងដល់តែត្រូវតែពន្លឺថ្ងៃបងប្អូនណាពេលដែលដាក់បងប្អូនត្រូវតែដាក់បែរមុខមកឡាច់មកណាវាពន្លឺថ្ងៃខ្លាំងជាងកុំដាក់បែរមុខទៅកើតណាដាក់ឲ្យវាត្រូវពន្លឺថ្ងៃរហូតមកពន្លឺថ្ងៃរហូតមកវាមានភ្លើងវាមានភ្លើងហើយយើងអាចកំណត់3ម៉ោង5ម៉ោងទៅ8ម៉ោងបានឲ្យវាភ្លឺណាបងប្អូនហើយយើងដាក់លើដំបូលហើយខ្ញុំនេះដាក់លើដំបូលកប់កំពូលហ្មងបងប្អូនហើយអានេះគឺយើងអត់បាច់ប្រើភ្លើងទេហើយយាកម្ដៅវាក៏ខ្លាំងដែរបងប្អូនយើងដាក់លើដំបូលអញ្ចឹងលើដំបូលទ្រុងព្រាបយើងណាយើងដាក់លើទៅហើយខ្សែវាមិនបាច់ភ័យទេបងប្អូនខ្ញុំតម្លាក់ទៅឲ្យវែងណាខ្សែវាវែងណាខ្សែវាវែងទៅចូលចង់3ម៉ែត្រអីណោះណាខ្សែវាមាំណាតម្លាក់ទៅក្រោមហើយដើមល្ហុងខ្ញុំដាំនៅខាងក្រោយរោងបងប្អូនអាដើមល្ហុងនេះសម្រាប់ស្លកកូណាបងប្អូនឥឡូវយើងដាក់ចំណីព្រាមបន្តិចសិនព្រោះពេលចូលមកហ្នឹងព្រាបវាដេញតាមវាស្មានតែយើងដាក់ចំណីនោះឆ្លេឆ្លារត់ដឹងអីយើងដាក់កំចាត់មូសឲ្យវាសោះណាបងប្អូនវាអត់ដឹងទេហើយឥឡូវខ្ញុំចាប់ដើមដាក់ចំណីសិនព្រោះអីវាមើលទៅហាក់ដូចជាហេវខ្លាំងណាស់ហើយព្រោះអីវាម៉ោងចូលចង់4ដែរហើយណាចំណីព្រាបនៅក្នុងទ្រុងហ្នឹងខ្ញុំហ្នឹងគ្មានអីទេបងប្អូនទេមានតែពោតហើយស្រូវលាយជាមួយសណ្ដែកអីហ្នឹងហ្នឹងវាស៊ីវាស៊ីហើយមានពេលខ្លះទៅបាយក្រៀមបាយក្រៀមដែលខ្ញុំសល់ពីផ្ទះបាយហ្នឹងខ្ញុំយកហាលវាឲ្យស្ងួតហាលវាឲ្យស្ងួតហើយយើងយកមករៀងយកដបមកកិនវាឲ្យម៉ត់ម៉ត់ឲ្យបំបែកបំបែកវាដុំធំធំហ្នឹងអញ្ចឹងក៏វាស៊ីអស់ដែរបងប្អូនណាហើយសម្រាប់ព្រាបកន្លែងខ្ញុំហ្នឹងមានព្រាបមន់ហើយព្រាបឃីងព្រាបម៉ូឌៀនបងប្អូនឃើញពូជខុសគ្នាអញ្ចឹងអាហ្នឹងមិនមែនពូជអឺប្រភេទព្រាបដូចគ្នាណាពូជខុសគ្នាពណ៌ខុសគ្នាហើយទំហំខ្លួនវាគឺខុសគ្នាណាបងប្អូនព្រាបហើយដើម្បីការពារសត្វជាទីស្រឡាញ់របស់យើងយើងខំថែរក្សាដាក់ចំណីដាក់ថ្នាំដាក់ទឹកអីទៅជ្រាប់តែទៅពេលមានកូនមានចៅបងប្អូនអើយបានតាមមួយអាទិត្យ10ថ្ងៃពងជើងពងចពុះពងក្បាលពងស្លាបចេញអុចទូចទូចហ្នឹងណាអាអុចហ្នឹងបើសិនណាយើងមិនចាប់ដើមជាបាលវាទេបងប្អូនព្រាបយើងមិនមិនមិនរស់ទេអញ្ចឹងហើយយើងត្រូវតែប្រើវិធីសាស្ត្របែបណាតាមតំបន់ដែលបងប្អូនដាក់ទៅបងប្អូនខ្លះក៏ដាក់អាអំពូលចាប់មូសឆក់មូសហើយបងប្អូនខ្លះក៏ធ្វើស្បៃបងប្អូនខ្លះក៏ប្រើធូបមូសអីចឹងទៅខ្លះទៅគាត់ប្រើចក្រានក្នុងនឹងដុតស្លឹកចក្រីដុតអីអញ្ចឹងទៅក៏មូសខ្លាចដែរណាហើយបើសម្រាប់ថ្ងៃនេះដែរគឺខ្ញុំចាប់ផ្ដើមចងពយួរឆាងអំពូលដេញមូសឆាងនេះធំណាស់បងប្អូន3ទឹកណាហើយភ្លឺភ្លឺជះឆ្ងាយដែរណាបងប្អូននេះយើងចាប់ដើមទៅដោតវាទៅវាចាប់ដើមជាប់ចរន្តជាមួយគ្នាអានេះនៅតាចាប់ដើមដល់ពេលយប់អញ្ចឹងវាចាប់ដើមភ្លឺយើងដូរពណ៌វាទៅគឺមូសវាឃើញអំពូលព្រឹមព្រឹមជាងលឿងលឿងហ្នឹងគឺវាខ្លាចហើយវាអត់ចូលទេណាបងប្អូនអញ្ចឹងយើងការពារមូសបានយើងថែរក្សាសត្វព្រាបយើងបានហើយបើបងប្អូនត្រូវការវ៉ាក់សាំងថ្នាំជំនួយថ្នាំបំពន់ព្រាបអីណាបងប្អូនថ្នាំភ្នែកព្រាបអីបងប្អូនតាក់ទងខ្ញុំហើយអំពូលនេះក៏ចឹងដែរហេឡូបងប្អូននៅឆ្ងាយឆ្ងាយតាមជនបទអីក៏រកកន្លែងជាវរកកន្លែងអីអត់បានអញ្ចឹងទៅបងប្អូនអាច chat មកសួរខ្ញុំមកខ្ញុំប្រាប់បានបងប្អូនណាអរគុណបងប្អូនអញ្ចឹងជួបគ្នានៅវីដេអូក្រោយ bye bye.